ថ្ងៃនេះជាថ្ងៃពុទ្ធ9កើតខែចេស្ត ឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី8ខែមិថុនាគ្រិស្តសករាជ2022មហាសករាជ1944ចលសករាជ1384ខ្ញុំប្រកាសរណានាងខ្ញុំសូមអាននៅព្រះត្រៃបិដកភាគ16ជាបន្ត76លំដាប់នោះព្រះមានព្រះភិយទ្រង់គង់ក្នុងក្រុងរាជក្រឹត្យតាមសំគាល់ដល់ពុទ្ធអធិស្ឋានហើយទ្រង់ត្រាស់ហៅព្រះអានន្ទមានអាយុថាមនីលអានន្ទមកយើងនឹងទៅកានឧទ្យានឈ្មោះអំពលតិកាព្រះអានន្ទមានអាយុទទួលប្រាប់បន្ទូលព្រះមានព្រះភិយដោយពាក្យថាព្រះករុណាព្រះអង្គទើបព្រះមានព្រះភិយទ្រង់ពុទ្ធដំណើរទៅដល់អំពលតិកាឧទ្យានមួយអន្លើដោយភិក្ខុសង្ឃជាច្រើនបានឮថាព្រះមានព្រះភិក្ខុទ្រង់គង់ក្នុងរាជាគិរកៈគឺព្រះរាជដំណាក់នៅនាអំពលតិកាអោតឈាននោះកាលព្រះមានព្រះភិក្ខុគង់ក្នុងរាជាគិរកៈក្នុងអំពលតិកាអោតឈាននោះឯងទ្រង់ធ្វើធម្មកថាជាច្រើនដល់ភិក្ខុទាំងឡាយយ៉ាងនេះថាសិលដូច្នេះសមាធិដូច្នេះបញ្ញាដូច្នេះសមាធិដែលអប់រំដោយសិលរមែងមានផលច្រើនមានអានិសង្សច្រើនបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនមានអានិសង្សច្រើនចិត្តដែលអប់រំដោយបញ្ញារមែងរួចស្រឡះចាកអសវៈទាំងឡាយដោយប្របីពិតគឺកាមសវៈភវសវៈនិងអវិជ្ជាសវៈ77លោកព្រះមានព្រះភិយទ្រង់គង់ក្នុងអំពលតិកាអត់ឈានតាមសំគាល់ដល់ពុទ្ធអធិស្ឋានហើយទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុថាមនីលអានន្ទមកយើងនឹងទៅកាន់ស្រុកនាលន្ទាព្រះអានន្ទមានអាយុទទួលប្រាប់បន្ទូលព្រះមានព្រះភិយដោយពាក្យថាព្រះករុណាព្រះអង្គទៅព្រះមានព្រះភិយទ្រង់ស្អាចទៅដល់ស្រុកនាលន្ទាមួយអន្លើដោយភិក្ខុសង្ឃជាច្រើនព្រះមានព្រះភិយទ្រង់គង់ក្នុងបាវាទីកម្មពវ័នទៀបក្រុងនាលន្ទានោះលំដាប់នោះព្រះសារីបុត្រមានអាយុបានចូលទៅគាល់ព្រះមានព្រះភិយលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានព្រះភិយឲ្យអង្គុយក្នុងទីដ៏សមគួរព្រះសារីបុត្រមានអាយុលុះអង្គុយក្នុងទីដ៏សមគួរហើយក៏ក្រាបបង្គំទូលព្រះមានព្រះភិយយ៉ាងនេះថាបងពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គជ្រះថ្លាក្នុងព្រះមានព្រះភិយដោយហេតុយ៉ាងនេះថាសមណៈឬព្រាហ្មណ៍ដតីជាអ្នកត្រាស់ដឹងក្រៃលែងជាងព្រះមានព្រះភិយក្នុងសម្ពោធិញ្ញាណមិនមានក្នុងអតីតកាលមិនមានក្នុងអនាគតកាលឬមិនមានក្នុងបច្ចុប្បន្នកាលនេះទេព្រះមានព្រះភិយទ្រង់មានប្រាប់បន្ទូលថាមនាលសារីបុត្រអសភិវាចាដែលអ្នកនិយាយនេះលឹះលោកពេកសិហនាតដែលអ្នកប្រកាន់ហើយបន្លឺឡើងហើយថាបងពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គជ្រះថ្លាក្នុងព្រះមានព្រះភិយដោយហេតុយ៉ាងនេះថាសមណៈឬព្រាហ្មណ៍ដតីជាអ្នកត្រាស់ដឹងក្រៃលែងជាងព្រះមានព្រះភិយក្នុងសម្ពោធិញ្ញាណមិនមានក្នុងអតីតកាលមិនមានក្នុងអនាគតកាលឬមិនមានក្នុងបច្ចុប្បន្នកាលនេះទេដូច្នេះជាសម្ដែងដោយឡែកមនាលសារីបុត្រព្រះមានព្រះភិយទាំងឡាយណាជាអរហន្តសម្មាសម្ពុទ្ធដែលមានក្នុងអតីតកាលព្រះមានព្រះភិយទាំងអស់នោះ
អ្នកបានកំណត់ដឹងច្បាស់នៅចិត្តដោយចិត្តរបស់ខ្លួនថាព្រះមានប្រភេទទាំងនោះមានសិលយ៉ាងនេះដូច្នេះផងមានធម៌យ៉ាងនេះមានបញ្ញាយ៉ាងនេះមានធម៌ជាគ្រឿងនៅយ៉ាងនេះព្រះមានប្រភេទទាំងនោះមានចិត្តរួចស្រឡះហើយចាស់អសវៈយ៉ាងនេះដូច្នេះដែរឬព្រះសារីបុត្រមានអាយុក្រាបទូលថាបងប្អូនព្រះអង្គដែលចម្រើនហេតុនោះខ្ញុំព្រះអង្គកំណត់ដឹងមិនបានទេមនីសារីបុត្រព្រះមានប្រភេទទាំងឡាយណាជាអរហន្តសម្មាសម្ពុទ្ធដែលនឹងមានក្នុងអនាគតកាលព្រះមានប្រភេទទាំងអស់នោះអ្នកបានកំណត់ដឹងច្បាស់នៅចិត្តដោយចិត្តរបស់ខ្លួនថាព្រះមានប្រភេទទាំងនោះនឹងមានសិលយ៉ាងនេះដូច្នេះផងនឹងមានធម៌យ៉ាងនេះនឹងមានបញ្ញាយ៉ាងនេះនឹងមានធម៌ជាគ្រឿងនៅយ៉ាងនេះព្រះមានប្រភេទទាំងនោះនឹងមានចិត្តរួចស្រឡះចាស់អាសវៈយ៉ាងនេះដូច្នេះដែរឬទេបងប្អូនព្រះអង្គដែលចម្រើនហេតុនោះខ្ញុំព្រះអង្គកំណត់ដឹងមិនបានទេមនីសរិបុត្រតថាគតជាអរហន្តសម្មាសម្ពុទ្ធក្នុងកាលឥឡូវនេះអ្នកបានកំណត់ដឹងច្បាស់នៅចិត្តដោយចិត្តរបស់ខ្លួនថាព្រះមានប្រភេទមានសិលយ៉ាងនេះដូច្នេះផងមានធម៌យ៉ាងនេះមានបញ្ញាយ៉ាងនេះមានធម៌ជាគ្រឿងនៅយ៉ាងនេះព្រះមានប្រភេទមានចិត្តរួចស្រឡះហើយចាស់អាសវៈយ៉ាងនេះដូច្នេះដែរឬបងប្អូនព្រះអង្គដ៏ចម្រើនហេតុនោះខ្ញុំព្រះអង្គកំណត់ដឹងមិនបានទេមនីសរិបុត្របើអ្នកគ្មានញាណជាគ្រឿងកំណត់ដឹងចិត្តរបស់ព្រះអរហន្តសម្មាសម្ពុទ្ធទាំងឡាយដែលមានក្នុងអតីតកាលអនាគតកាលបច្ចុប្បន្នកាលទាំងនោះទេមនីសរិបុត្រម្ដេចឡើយក៏អ្នកពោលអសភិវាចាដល់លើសលប់នេះក្នុងកាលឥឡូវនេះអ្នកប្រកាន់បន្លឺឡើងហើយនៅសិហនាថដោយមមួនថាបងប្អូនព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គជ្រះថ្លាក្នុងព្រះមានប្រភាកដោយហេតុយ៉ាងនេះថាសមណៈឬព្រាហ្មណ៍ដទៃជាអ្នកត្រាស់ដឹងក្រៃលែងជាងព្រះមានប្រភាកក្នុងសម្ពោធិញ្ញាណមិនមានក្នុងអតីតកាលមិនមានក្នុងអនាគតកាលឬមិនមានក្នុងបច្ចុប្បន្នកាលបងប្អូនព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គគ្មានញាណជាគ្រឿងកំណត់ដឹងនៅចិត្តរបស់ព្រះអរហន្តសម្មាសម្ពុទ្ធទាំងឡាយដែលមានក្នុងអតីតកាលអនាគតកាលនិងបច្ចុប្បន្នកាលទេតែថាខ្ញុំព្រះអង្គដឹងច្បាស់តាមទំនងធម៌បងប្អូនព្រះអង្គដ៏ចម្រើនប្រៀបដូចទីក្រុងដែលតាំងនៅក្នុងទីបំផុតដែនរបស់ស្ដេចដែលមានទ្វារមួយមានកំផែងនិងខ្លោងទ្វារដ៏មាំមួនមានទ្វារតែមួយក្នុងទីក្រុងនោះមានអ្នកចាំយាមទ្វារជាបណ្ឌិតឆ្លៀសវៃមានប្រាជ្ញាឃាត់ហាមពួកមនុស្សដែលមិនស្គាល់ឲ្យតែពួកមនុស្សដែលស្គាល់ចូលទៅនាយទ្វារនោះក៏ដើរទៅតាមផ្លូវដើម្បីពិនិត្យមើលជុំវិញទីក្រុងនោះក៏មិនឃើញនៅទីកំផែងឬចន្លោះកំផែងដោយហើយទៅសូម្បីតែប្រហោងលំមុំសត្វឆ្មាចេញបានក៏មិនឃើញឡើយនាយទ្វារនោះក៏មានសេចក្តីយល់យ៉ាងនេះថាពួកសត្វណានីមួយដែលមានកាយធំចូលមកកាន់ទីក្រុងនេះក្តីចេញទៅក្តីពួកសត្វទាំងអស់នោះគង់ចូលឬចេញតាមទ្វារនេះយ៉ាងណាមិញបងប្អូនព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គដឹងច្បាស់តាមទំនងធម៌ក៏យ៉ាងនោះឯងបងប្អូនព្រះអង្គដ៏ចម្រើនព្រះមានប្រភេទទាំងឡាយណាជាអរហន្តសម្មាសម្ពុទ្ធដែលមានក្នុងអតីតកាលព្រះមានប្រភេទទាំងអស់នោះបានលះនិវរណធម៌
េះរបស់ចិត្តជាធរធ្វើប្រាជ្ញាឲ្យថយកម្លាំងទ្រង់មានព្រះហឫទ័យដំកល់មមល្អក្នុងសតបដ្ឋានទាំង4ចម្រើនបោឆង្កៈទាំង7ដូចពិតទ្រង់ត្រាស់ដឹងហើយនៅអនុត្តរសម្មាសម្ពោធិញ្ញាណបងក៏ត្រង់ដូចចម្រើនមួយទៀតព្រះមានប្រភិទាំងឡាយណាជាអរហន្តសម្មាសម្ពុទ្ធដែលនឹងមានក្នុងអនាគតកាលព្រះមានប្រភិទាំងអស់នោះនឹងលះនៅនិវរណធម៌ទាំង5ដែលជាឧបកិលេសរបស់ចិត្តជាធម៌ធ្វើប្រាជ្ញាឲ្យថយកម្លាំងមានព្រះហឫទ័យដំកល់មមល្អក្នុងសតបដ្ឋានទាំង4ចម្រើនពោឆង្កៈទាំង7ដោយពិតហើយនឹងបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណបបិទ្ធព្រះអង្គដ៏ចម្រើនមួយវិញទៀតព្រះមានប្រភិជាអរហន្តសម្មាសម្ពុទ្ធក្នុងបច្ចុប្បន្នកាលនេះក៏លះនិវរណធម៌ទាំង5ដែលជាឧបកិលេសរបស់ចិត្តជាធម៌ធ្វើប្រាជ្ញាឲ្យថយកម្លាំងទ្រង់មានព្រះហឫទ័យដំកល់មមល្អក្នុងសតបដ្ឋានទាំង4ចម្រើនពោឆង្កៈទាំង7ដោយពិតហើយត្រាស់ដឹងនៅអនុត្តរសម្ពោធិញ្ញាណព្រះមានប្រភិទ្រង់គង់ក្នុងបាវាទិកម្មពវ័នទីបស្រុកនីឡន្ទានោះឯងទ្រង់ធ្វើធម្មកថាជាច្រើនដល់ភិក្ខុទាំងឡាយយ៉ាងនេះថាសិលដូច្នេះសមាធិដូច្នេះបញ្ញាដូច្នេះសមាធិដែលអប់រំដោយសិលហើយរមែងមានផលច្រើនមានអានិសង្សច្រើនបញ្ញាដែលអប់រំដោយសមាធិហើយរមែងមានផលច្រើនមានអានិសង្សច្រើនចិត្តដែលអប់រំដោយបញ្ញាហើយតែងរួចស្រឡះចាអាសវៈទាំងឡាយដោយពិតគឺកាមាសវៈភវាសវៈនិងអវិជ្ជាសវៈ78គ្រាកាលដែលព្រះមានប្រភិទ្ធទ្រង់គង់នៅក្នុងស្រុកនីឡន្ទាតាមសំគាល់ដល់ពុទ្ធអធិស្ស្រ័យហើយទ្រង់ត្រាស់ហៅព្រះអនន្តមានអាយុថាមនីលអនន្តមកយើងនឹងទៅកាន់បាដនិក្រាមព្រះអនន្តមានអាយុទទួលប្រាប់បន្ទូលព្រះមានប្រភិទ្ធដោយពាក្យថាព្រះករុណាព្រះអង្គទៅព្រះមានប្រភិទ្ធស្ដេចទៅដល់បាដនិក្រាមព្រមដោយភិក្ខុសង្ឃជាច្រើនពួកឧបាសកអ្នកនៅក្នុងបាដនិក្រាមបានលើកដំណឹងថាព្រះមានប្រភិទ្ធទ្រង់ស្ដេចមកដល់បាដនិក្រាមហើយទៅពួកឧបាសកនៅក្នុងបាដនិក្រាមនាំគ្នាចូលទៅគាល់ព្រះមានប្រភិទ្ធលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានប្រភិទ្ធឲ្យអង្គុយក្នុងទីដ៏សមគួរពួកឧបាសកនៅក្នុងបាដនិក្រាមលោកអង្គុយក្នុងទីដ៏សមគួរហើយក៏ក្រាបបង្គំទូលព្រះមានប្រភិទ្ធយ៉ាងនេះថាបបិទ្ធប្រអង្គដ៏ចម្រើនសូមព្រះមានប្រភិទ្ធទទួលផ្ទះសំណាក់របស់យើងខ្ញុំប្រអង្គទាំងឡាយព្រះមានប្រភិទ្ធទ្រង់ទទួលដោយតនហិភិមឯពួកឧបាសកនៅក្នុងបាដនិក្រាមបានដឹងថាព្រះមានប្រភិទ្ធទ្រង់ទទួលហើយក៏ក្រោកចាក់អាសនៈថ្វាយបង្គំព្រះមានប្រភិទ្ធធ្វើប្រតិសិនហើយចូលទៅកាន់ផ្ទះសំណាក់លុះចូលទៅដល់ហើយក៏ក្រាបផ្ទះសំណាក់ឲ្យមានកម្រាលក្រាលសពកន្លែងហើយតាក់តែងអាសនៈដំកល់ក្អមទឹករៀបចំប្រតិប្រេងរួចចូលទៅគាល់ព្រះមានប្រភិទ្ធលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានប្រភិទ្ធហើយក៏ថិតនៅក្នុងទីដ៏សមគួរពួកឧបាសកនៅក្នុងបាដនិក្រាមលុះថិតនៅក្នុងទីដ៏សមគួរហើយបានក្រាបបង្គំទូលព្រះមានប្រភិទ្ធយ៉ាងនេះថាបងប្អូនព្រះអង្គដ៏ចម្រើនផ្ទះសំណាក់យើងខ្ញុំព្រះអង្គបានក្រាលកំរាលសពកន្លែងហើយអាសនៈទាំងឡាយយើងខ្ញុំព្រះអង្គបានតាក់តែងហើយក្អមទឹកយើងខ្ញុំព្រះអង្គបានតម្កល់ទុកហើយប្រតិប្រេងយើងខ្ញុំព្រះអង្គបានរៀបចំហើយបងប្អូនព្រះអង្គដ៏ចម្រើនសូមព្រះមានប្រភិទ្ធសូមគាល់នៅកាលគូក្នុងកាលឥឡូវនេះ
លំដាប់នោះឯងព្រះមានព្រះភិយទ្រង់ស្បង់និងបាទចៃវរក្នុងបព្វណ្ណហសម័យហើយទ្រង់ស្ដេចចូលទៅកាន់ផ្ទះសំណាក់ព្រមដោយភិក្ខុសង្ឃលុះស្ដេចទៅដល់ហើយទ្រង់ជម្រះព្រះបាទាហើយស្ដេចចូលទៅកាន់ផ្ទះសំណាក់ទ្រង់គង់បែរព្រះភ័ក្រទៅទិសខាងកើតផ្អែកនឹងសសរកណ្ដាលឯភិក្ខុសង្ឃក៏លៀងព្រះបាទារួចរាល់ចូលទៅកាន់ផ្ទះសំណាក់ហើយអង្គុយបែរមុខទៅទិសខាងកើតអែបនឹងជញ្ជាំងខាងលិចគាត់ព្រះមានព្រះភិយពួកឧបាសកនៅក្នុងបាតដាក់លិក្រាមបានលៀងជើងរួចហើយចូលទៅកាន់ផ្ទះសំណាក់អង្គុយបែរមុខទៅទិសខាងលិចអែបនឹងជញ្ជាំងខាងកើតគាត់ព្រះមានព្រះភិយដែរ79លំដាប់នោះព្រះមានព្រះភិយត្រាស់នឹងពួកឧបាសកអ្នកបាតដាក់លិក្រាមថាមនាលកហបតីទាំងឡាយទោសនៃបកុលទ្រុសិលនៃសិលវិបត្តិនេះមាន5ប្រការទោសទាំង5ប្រការនោះតើដូចម្ដេចមនាលកហបតីទាំងឡាយបកុលទ្រុសិលវិបត្តិចាក់សិលក្នុងលោកនេះតែងដល់នៅសេចក្តីវិនិច្ឆ័យនៃភោគៈដ៏ធំមានសេចក្តីប្រមាទជាហេតុនេះជាទោសទី1នៃបកុលទ្រុសិលនៃសិលវិបត្តិមនាលកហបតីទាំងឡាយមួយទៀតកិត្តិស័ព្ទដ៏អាក្រក់នៃបកុលទ្រុសិលវិបត្តិចាក់សិលតែងផ្សាយទៅសពទឹះនេះជាទោសទី2នៃបកុលទ្រុសិលនៃសិលវិបត្តិមនាលកហបតីទាំងឡាយមួយទៀតបកុលទ្រុសិលវិបត្តិចាក់សិលទោះចូលទៅរកបរិស័ទណាណាគឺខត្តយៈបរិស័ទក្តីព្រាហ្មណបរិស័ទក្តីកហបតីបរិស័ទក្តីសមណបរិស័ទក្តីជាអ្នកមិនឃ្លាវខ្លាចូលទៅទាំងអៀនអន់នេះជាទោសទី3នៃបកុលទ្រុសិលនៃសិលវិបត្តិមនាលកហបតីទាំងឡាយមួយទៀតបកុលទ្រុសិលវិបត្តិចាក់សិលជាបកុលវង្វេងធ្វើមរណកាលនេះជាទោសទី4នៃបកុលទ្រុសិលនៃសិលវិបត្តិមនាលកហបតីទាំងឡាយមួយទៀតបកុលទ្រុសិលវិបត្តិចាក់សិលលុបបែកធ្លីរាងកាយទៅខាងមុខអំពីសក្តិស្លាប់រមែងកើតក្នុងកំណែដេរឆានប្រែអសុរកាយនរុនេះជាទោសទី5នៃបកុលទ្រុសិលនៃសិលវិបត្តិមនាលកហបតីទាំងឡាយទោសនៃបកុលទ្រុសិលនៃសិលវិបត្តិមាន5ប្រការនេះឯង80មនាលកហបតីទាំងឡាយអានិសង្ឃនៃបកុលមានសិលនៃសិលសម្បទានេះមាន5ប្រការអានិសង្ឃ5ប្រការនោះតើដូចម្តេចខ្លះមនាលកហបតីទាំងឡាយបកុលមានសិលដល់ព្រមដោយសិលក្នុងលោកនេះរមែងបានគំនោទ្របដ៏ធំដែលមានសេចក្តីមិនប្រមាទជាហេតុនេះជាអានិសង្ឃទី1នៃបកុលមានសិលនៃសិលសម្បទាមនាលកហបតីទាំងឡាយមួយទៀតកិត្តិស័ព្ទដ៏ពិរោះរបស់បកុលមានសិលដល់ព្រមដោយសិលតែងផ្សាយទៅសពទឹះនេះជាអានិសង្ឃទី2នៃបកុលមានសិលនៃសិលសម្បទាមនាលកហបតីទាំងឡាយមួយទៀតបកុលមានសិលដល់ព្រមដោយសិលទោះចូលទៅកាន់បរិស័ទណាណាគឺខត្តយៈបរិស័ទក្តីព្រាហ្មណបរិស័ទក្តីកហបតីបរិស័ទក្តីសមណបរិស័ទក្តីជាបកុលមានសេចក្តីឃ្លាវខ្លាចូលទៅដោយការមិនអៀនអន់នេះជាអានិសង្ឃទី3នៃបកុលមានសិលនៃសិលសម្បទាមនាលកហបតីទាំងឡាយមួយទៀតបកុលមានសិលដល់ព្រមដោយសិលជាបកុលមិនវង្វេងធ្វើមរណកាលនេះជ
ជាអានិសង្សទី4នៃបុគ្គលមានសិលនៃសិលសម្បទាមនីលកហបតីទាំងឡាយមួយទៀតបុគ្គលមានសិលដល់ព្រមដោយសិលលុបបែកធ្លីរាងកាយខាងមុខអំពីសេចក្តីស្លាប់រមែងទៅកើតក្នុងលោកគឺមនុស្សសុគតិនិងឋានសួគ៌នេះជាអានិសង្សទី5នៃបុគ្គលមានសិលនៃសិលសម្បទាមនីលកហបតីទាំងឡាយអានិសង្សនៃបុគ្គលមានសិលនៃសិលសម្បទាមាន5ប្រការនេះឯង81លំដាប់នោះព្រះមានព្រះភិក្ខុទ្រង់ញ៉ាំងពួកឧបាសកអ្នកបាដលិក្រាមឲ្យឃើញច្បាស់ឲ្យសមាទានឲ្យឃ្លៀវឃ្លែឲ្យរីករាយដោយធម្មិកថាអស់រាត្រីជាច្រើនហើយទ្រង់បញ្ជូនទៅដល់ព្រះពុទ្ធឯកាថាមនីលកហបតីទាំងឡាយរាត្រីអស់ហើយចូលអ្នកទាំងឡាយសំគាល់នៅកាលដ៏សំគួរក្នុងកាលឥឡូវនេះចុះពួកឧបាសកអ្នកបាដលិក្រាមទទួលប្រាប់បន្ទូលនៃព្រះមានព្រះភិក្ខុដោយពាក្យថាព្រះករុណាព្រះអង្គហើយក៏ក្រោកចាក់អាសនៈថ្វាយបង្គំលាព្រះមានព្រះភិក្ខុធ្វើប្រតិសិនហើយចេញទៅកាលដែលពួកឧបាសកអ្នកបាដលិក្រាមចេញទៅមិនយូរប៉ុន្មានព្រះមានព្រះភិក្ខុក៏ទ្រង់ស្ដេចចូលទៅកាន់ផ្ទះស្ងាត់82សម័យនោះឯងសុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈនាំគ្នាសាងក្រុងក្នុងបាដដេក្រាមដើម្បីការពារពួកស្រេចក្នុងដែនវជីសម័យនោះឯងទៅវតាច្រើនពួកចំនួន1,000គុណមើលទីដីសង់ផ្ទះក្នុងបាដដេក្រាមពួកទេវតាដែលមានស័ក្តិធំគុណមើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្រេចនិងរាជមហាមាត្រទាំងឡាយដែលមានស័ក្តិធំក៏អោនទៅដើម្បីសាងនិវេសនដ្ឋានក្នុងប្រទេសនោះពួកទេវតាដែលមានស័ក្តិយ៉ាងកណ្ដាលគុណមើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្ដេចនិងរាជមហាមាត្រទាំងឡាយដែលមានស័ក្តិយ៉ាងកណ្ដាលក៏អោនទៅដើម្បីសាងនិវេសនដ្ឋានក្នុងប្រទេសនោះពួកទេវតាដែលមានស័ក្តិទាបគុណមើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្ដេចនិងរាជមហាមាត្រទាំងឡាយដែលមានស័ក្តិទាបក៏អោនទៅដើម្បីសាងនិវេសនដ្ឋានក្នុងប្រទេសនោះព្រះមានព្រះភិក្ខុបានទតឃើញពួកទេវតាទាំងនោះចំនួន1,000កំពុងគុណមើលទីដីសង់ផ្ទះក្នុងបាដលិក្រាមដោយទិព្វចក្ខុដ៏បរិសុទ្ធកន្លងបងនៅចក្ខុជារបស់មនុស្សសាមញ្ញតែព្រះមានព្រះភិក្ខុទ្រង់តើឡើងក្នុងបច្ចុប្បន្នសម័យនារីត្រីហើយត្រាស់ហៅព្រះអានន្ទមានអាយុថាមនីលអានន្ទអ្នកណានោនាំគ្នាសាងក្រុងក្នុងបាដលិក្រាមព្រះអានន្ទមានអាយុក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដែលចម្រើនសុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈនាំគ្នាសាងក្រុងក្នុងបាដលិក្រាមដើម្បីការពារពួកស្ដេចវជីព្រះអង្គទ្រង់ត្រាស់ថាមនីលអានន្ទសកទេវរាជបានប្រឹក្សាជាមួយនឹងពួកទេវតាដែលស្ថិតនៅក្នុងឋានតាវតឹងយ៉ាងណាមិញមនីលអានន្ទសុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈនាំគ្នាសាងក្រុងក្នុងបាដលិក្រាមដើម្បីការពារពួកស្ដេចវជីក៏ដូចនោះដែរមនីលអានន្ទក្នុងទីនេះតថាគតបានឃើញពួកទេវតាជាច្រើនទាំងពាន់កំពុងគុណមើលទីដីសង់ផ្ទះក្នុងបាដលិក្រាមដោយទិព្វចក្ខុដ៏បរិសុទ្ធកន្លងបងនៅចក្ខុជារបស់មនុស្សសាមញ្ញពួកទេវតាដែលមានស័ក្តិធំគុណមើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្ដេចនិងរាជមហាមាត្រទាំងឡាយដែលមាន
នដ្ឋានក្នុងប្រទេសនោះមនីលអាននទីប្រជុំនៃមនុស្សជាអរិយៈមាននៅកំណត់ត្រឹមណាផ្លូវឈ្មោះមាននៅកំណត់ត្រឹមណានគរនេះនឹងបានជានគរថ្កុំថ្កើងមានឈ្មោះថាក្រុងបាដលិបុត្រហាក់ជាកន្លែងសម្រាប់ស្រាយបង្វេចទ្រព្យកំណត់ត្រឹមនោះមនីលអាននតែក្រុងបាដលិបុត្រនឹងមានសេចក្តីអន្តរាយ3យ៉ាងគឺអន្តរាយដោយភ្លើងមួយដោយទឹកមួយដោយការបែកគ្នាមួយ83គ្រានោះសុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈនាំគ្នាចូលទៅគាល់ព្រះមានប្រភិយលុះចូលទៅដល់ហើយក៏ពោលពាក្យរាក់ទាក់សំណេះសំណាលជាមួយនឹងព្រះមានប្រភិយលុះបញ្ចប់ពាក្យដៃគូរីករាយនិងពាក្យដៃគូរលឹកហើយក៏បានឋិតនៅក្នុងទីដ៏សំគួរសុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈលុះឋិតនៅទីដ៏សំគួរហើយក៏បានក្រាបអង្គំទូលព្រះមានប្រភិយដូច្នេះថាបងប៉ិតព្រះអង្គដ៏ចម្រើនសូមព្រះគោតមដ៏ចម្រើនព្រមដោយភិក្ខុសង្ឃទទួលភ័ត្ររបស់យើងខ្ញុំទាំងឡាយដើម្បីឆានក្នុងថ្ងៃនេះព្រះមានប្រភិយទ្រង់ទទួលដោយតណ្ហិភាពលោកសុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈដឹងថាព្រះមានប្រភិយទ្រង់ទទួលហើយក៏ចូលទៅកាន់លំនៅរបស់ខ្លួនលុះចូលទៅដល់ហើយបានតតែងខាតនិយៈភោជនិយហាដល់ផ្ចិតផ្ចង់ក្នុងលំនៅរបស់ខ្លួនរួចហើយទើបឲ្យគេក្រាបទូលផតកាលដល់ព្រះមានប្រភិយថាបងប្អូនព្រះគោតមដ៏ចម្រើនកាលគូហើយផតសម្រាប់ហើយលំដាប់នោះព្រះមានប្រភិយទ្រង់ស្បង់ប្រដាប់ដោយបាទនិងចៃវរក្នុងប្រព័ន្ធហសម័យហើយស្ដេចចូលទៅកាន់លំនៅរបស់សុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈព្រមដោយភិក្ខុសង្ឃលុះចូលទៅដល់ហើយទ្រង់គង់នៅអាសនៈដែលគេក្រាលបំរុងទើបសុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈអង្គាភិក្ខុសង្ឃមានប្រពុតជាប្រធានឲ្យឆ្អែតស្កប់ស្កល់ដោយខាតនិយៈភោជនិយហាដល់ផ្ចិតផ្ចង់ដោយដៃខ្លួនឯងគ្រាតែភិក្ខុសង្ឃហាមឃាត់លំដាប់នោះសុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈកំណត់ដឹងថាព្រះមានប្រភិយទ្រង់សោយស្រេចហើយដាក់ព្រះហស្តចុះអំពីបាតហើយក៏កាន់យកអាសនៈទៀបហើយអង្គុយក្នុងទីដ៏សមគួរលុះសុនិធៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគធៈអង្គុយក្នុងទីដ៏សមគួរហើយព្រះមានប្រភិយក៏ទ្រង់អនុមោទនាដោយគាថាទាំងឡាយនេះថា84បុគ្គលជាបណ្ឌិតសម្រាប់ទីនៅក្នុងប្រទេសណាបានញ៉ាំងបុគ្គលអ្នកមានសិលទាំងឡាយអ្នកសង្រួមអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរឲ្យបរិភោគភោជនីយអាហារក្នុងប្រទេសនោះបានឧទ្ទិសតកេណាទានដល់ពួកទេវតាដែលឋិតនៅក្នុងប្រទេសនោះពួកទេវតាទាំងនោះដែលបណ្ឌិតបានបូជាហើយក៏តែងបូជាតបវិញដែលបណ្ឌិតរាប់អានហើយក៏តែងរាប់អានបណ្ឌិតនោះវិញតែងអនុគ្រោះបណ្ឌិតនោះព្រោះតកេណានុពទាននោះដូចជាមេដាអនុគ្រោះកូនដែលកើតអំពីទ្រូងបុរសដែលទេវតាអនុគ្រោះហើយរមែងជួបប្រទេសនៅសេចក្តីចម្រើនសពកាល85លោកព្រះមានប្រភិយទ្រង់អនុមោទនាដោយគេថានេះដល់សុនិធៈនិងវសកាព្រាមដែលជាមហាមាត្រក្នុងដែនមគធៈហើយទ្រង់ក្រោប
នោះឯងសុនិធិៈនិងវសកាព្រាមជាមហាមាត្រក្នុងដែនមគ្គធៈបានដើរតាមព្រះមានប្រភិយអំពីខាងក្រោយខាងក្រោយដោយតាំងចិត្តថាថ្ងៃនេះព្រះសមណគោដមទ្រង់ស្ដេចចេញតាមទ្វារណាទ្វារនោះនឹងបានឈ្មោះថាគោដមទ្វារទ្រង់ស្ដេចឆ្លងទន្លេគង្គាត្រង់កំពង់ណាកំពង់នោះនឹងបានឈ្មោះថាគោដមទិដ្ឋៈព្រះមានប្រភិយទ្រង់ស្ដេចចេញតាមទ្វារណាទ្វារនោះក៏បានឈ្មោះថាគោដមទ្វារចាប់ដើមតាំងអំពីនោះមកលំអាប់នោះព្រះមានប្រភិយទ្រង់ស្ដេចចូលទៅត្រង់ទន្លេគង្គានោះសម័យនោះឯងទន្លេគង្គាកំពុងពេញព្រៀបល្មមសត្វក្អែកទុំលើមាត់ច្រាំងអោនផឹកទឹកបានមនុស្សទាំងឡាយដែលប្រាថ្នានឹងឆ្លងអំពីត្រៃម្ខាងទៅកាន់ត្រៃម្ខាងពួកខ្លះក៏ស្វែងរកទូកពួកខ្លះក៏ស្វែងរកផែពួកខ្លះក៏ចងក្បូនលំដាប់នោះព្រះមានប្រភិយស្រាប់តែបាត់ព្រះអង្គអំពីត្រៃទន្លេគង្គាខាងអាយទៅប្រកាសព្រះអង្គក្នុងត្រៃខាងនាយព្រមទាំងភិក្ខុសង្ឃដូចជាបរោះដែលមានកម្លាំងលាកំភួនដៃដែលបត់ចូលឬបត់ចូលនៅកំភួនដៃដែលលាចេញព្រះមានប្រភិយទ្រង់ទតឃើញមនុស្សទាំងនោះពួកខ្លះកំពុងស្វែងរកទូកពួកខ្លះកំពុងស្វែងរកផែពួកខ្លះកំពុងចងក្បូនបំណងនឹងឆ្លងអំពីត្រៃម្ខាងទៅត្រៃម្ខាងព្រះមានប្រភិយទ្រង់ជ្រាបច្បាស់នៅហេតុនោះហើយក៏ទ្រង់បន្លឺឧទាននេះក្នុងវេលានោះថាជនទាំងឡាយណាឆ្លងទន្លេនឹងស្ទឹងគឺតណ្ហាដែលជ្រឿជ្រៃធំទូលាយបានជនទាំងឡាយនោះរមែងធ្វើស្ពានគឺអរិយមគ្គលះបង់ទីទំនៀមដែលពេញដោយទឹកឆ្លងផុតទៅបានចំណែកជនធម្មតាលុះតែចងក្បូនទើបឆ្លងទៅបានឯពួកជនជាអ្នកប្រាជ្ញមិនបាច់ក្បូនក៏ឆ្លងទៅបានចប់ពុទ្ធភិនវរៈទី1សូមអនុមោទនា